បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកសាកធ្វើស៊ុបជើងជ្រូកញ៉ាំម្ដងបងប្អូនហើយទឹកស៊ុបវិញឡើងពណ៌ឡើងក្រហមឆ្អិនឆ្អៅតែម្ដងណាមើលមកផ្លែស្មានតែស្ងោរបងប្អូនប៉ុន្តែស្ងោរហើយនឹងស៊ុបវាដូចតែគ្នាទេបងប្អូនគ្រាន់តែគ្រឿងផ្សំវាខុសត្រូវគ្នាតិចតួចអានេះយើងអាចទៅហៅស្ងោរក៏បានដែរបងប្អូនធ្វើឲ្យវាមានកម្លាំងដើម្បីបន្តដំណើរជីវិតយើងបន្តទៅមុខទៀតចឹងហើយការរស់ន
ឥឡូវកុំអោយខាតពេលវេលាយូរបងប្អូនទៅតាមដានពីរបៀបធ្វើនឹងគ្រឿងផ្សំមានជើងជ្រូកខ្ទឹមសចំមួយនឹងដុំស៊ុបខ្នុរបាទបន្លែវាមានពោតមានការ៉ុតសាតេជាគ្រឿងផ្សំបងប្អូនហើយនឹងថៃថៃជាមួយនឹងខ្ទឹមបារាំងមួយផ្លែផងដែរសម្រាប់ស៊ុបជើងជ្រូកនេះដែរបងប្អូនគឺខ្ញុំអត់មានប្រើអីច្រើនទេហើយគ្រឿងផ្សំបន្តទៀតមានគល់ស្លឹកក្រូចរំដេងម្ទេស ហើយម្ទេសហាន់ហើយជាមួយនឹងជីរណាហាន់ហើយបងប្អូនសម្រាប់ជើងជ្រូកគឺយើងបានលាងសម្អាតវាច្រើនលើកទឹកច្រើនសាហើយបាទបន្ទាប់មកនេះយើងដាក់ប្រេងឆាចូលឲ្យរាងក្តៅបន្តិចបាទឥឡូវយើងចាប់ផ្ដើមដាក់គ្រឿងគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចនេះហើយម្ទេសយើងឆាវាឲ្យវាក្លិនឈ្ងុយបន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងផ្សំបន្តទៀតបាទសម្រាប់ធ្វើស៊ុបនេះដែរបងប្អូនចាំបាច់ត្រូវដាក់គ្រឿងសាតេ
ងឈ្ងុយឆ្ងាញ់ហើយសម្រាប់ខ្ទឹមសនេះដែរបងប្អូនចង់ចិញ្ច្រាំវាក៏បានធ្វើដំបែកដូចខ្ញុំក៏បានតែថ្ងៃនេះខ្វះមុខបងប្អូនខ្ទឹមក្រហមតែសម្រាប់ខ្ទឹមក្រហមយើងដាក់ក៏បានបាច់ដាក់ក៏បានដែរបើមានយើងដាក់ទៅរិតតែល្អដោយសារតែខ្ញុំមានខ្ទឹមប្រាំងហើយហើយសម្រាប់ជើងជ្រូកនេះដែរគឺខ្ញុំអត់មានកាប់វាដុំតូចៗទេគឺខ្ញុំដាក់ទាំងដុំធំធំបែបហ្នឹងតែម្ដងស្រួលកាន់ញ៉ាំអញ្ចឹងណាហើយរងាស់កាន់តែយូរកាន់តែឆ្ងាញ់បងប្អូនបន្ទាប់មកយើងចាប់ផ្ដើមដាក់ប្រេងខ្យងត្រង់ចំណុចនេះដែរបងប្អូនបើសិនជាពុកម៉ែបងប្អូនដាក់ទឹកឲ្យចាំដាក់ជើងជ្រូកក៏បានដែរបាទខ្ញុំប្រើជាមួយនឹងទឹកស៊ីអ៊ូវចំនួន1វែកខ្ញុំអត់ប្រើទឹកត្រីទេដោយសារខ្ញុំចូលចិត្តញ៉ាំទឹកស៊ីអ៊ូវបែបនេះវិញវាសុវត្ថិភាពជាងអញ្ចឹងណាមិនថាទឹកត្រីអត់សុវត្ថិភាពទេបន្ទាប់មកយើងដាក់ប៊ីចេងសម្រាប់ប៊ីចេងស្ករបងប្អូនដាក់លៃលោកទៅតាមចំណង់ចំណូលចិត្តបងប្អូនត្រូវការរាងផ្អែមត្រូវការរាងចាស់ប៊ីចេងអីបងប្អូនអាចដាក់តាមនឹងបានហើយយើងដាក់បង្គាយីហឺបងប្អូននៅពេលដែលដាក់បង្គាយីហឺនេះខ្ញុំអត់បានថតចែកជូនពុកម៉ែបងប្អូនទស្សនាខ្ញុំដាក់យកតែម្ដងអញ្ចឹងណាដោយសារតែមេឃរត់តែភ្លៀងនៅសាច់ចុះសាច់ឡើងមកភ្លៀងរាល់ថ្ងៃតែម្ដងបាទបន្ទាប់ពីយើងដាក់គ្រឿងក្រៅសពគ្រប់ហើយយើងចាប់ផ្ដើមដាក់ទឹកឲ្យវាលិចរងាស់វាទុកតែម្ដងណាបាទហើយខ្ទឹមបារាំងយើងមិនបាច់ចាំពុះវាឲ្យបែកទេយើងដាក់វាជាដុំហើយយើងពុះវាជា4ជ្រុងប៉ុន្តែយើងអាចដាច់ពីគ្នាទេដើម្បីឲ្យវាចេញជាតិបានល្អហើយពោតហើយនឹងថៃថៅជាមួយការ៉ុតនេះសុទ្ធតែជាអាហារមួយដែលបន្លែមួយដែលមានវីតាមីនសម្រាប់ប្រើសុខភាពជាមួយនឹងជើងជ្រូកយើងត្រូវគ្នាម៉ាច់តែម្ដងណាធ្វើការអស់កម្លាំងត្រូវទឹកភ្លៀងផ្ដាសាយអីបានសុបក្តៅហុយហុយបែបនេះអែមមែនតើបងប្អូនហើយយើងដាក់ដុំសុបខ្នោ2ដុំទៅបាទបន្ទាប់មកយើងចាប់ផ្ដើមក្របវារមាស់ទុកប្រហែលជាខ្ទង់ចិត្ត1ម៉ោងដែរណាបងប្អូនមិនបានញ៉ាំសម្រាប់ប្លែប្រឡុកយើងដាក់តាគ្នាបែបហ្នឹងមកបងប្អូនដើម្បីឲ្យវាផុយល្អជាមួយនឹងជើងជ្រូកបាទហើយពេលដែលយើងរមាស់នេះបងប្អូនកុំភ្លេចឧស្សាហ៍បើកមើលផងថែមថយទឹកអីតាមហ្នឹងទៅបាទអូខេឥឡូវនេះយប់ហើយបងប្អូនពីរមាស់ពីប្រហែលជាខ្ទង់40នាទីយើងមកមើលស៊ុបយើងឃើញថាវាផុយទាំងជើងជ្រូកជាមួយនឹងបន្លែគឺថាពេញលែងពេញឆ្ងាញ់តែម្ដងបាទបន្ទាប់មកគឺយើងដាក់គ្រឿងផ្សំយើងចុងក្រោយគេមានជីរណាជាមួយនឹងម្ទេសដែលយើងហាន់ចំណិតស្ដើងស្ដើងហើយបងប្អូនសម្រាប់ម្ទេសបើបងប្អូនមិនសូវចូលចិត្តញ៉ាំហឹរឬក៏មិនចេះញ៉ាំហឹរមិនចាំបាច់ដាក់ទៀតក៏បានដែរបាទបន្ទាប់ពីយើងដាក់ជីរណាហើយបងប្អូនយើងអាចដួសយកទៅញ៉ាំបានហើយនិយាយទៅរសជាតិគឺឆ្ងាញ់ណាស់បងប្អូនមើលទៅបងប្អូនថាអីតំណងដែលតាពណ៌វាឡើងក្រហមតែម្ដងដោយសារក្រហមយើងដាក់ជាមួយនឹងទឹកស៊ីអ៊ូវប៉ុន្តែបើសិនជាបងប្អូនចង់បានទឹកស៊ុបថ្លាសអាហ្នឹងមើលទៅវាអត់សូវតំណងបងប្អូនអានេះវាមិនត្រឹមតែមិនតំណងទេគឺរសជាតិវិញគឺឆ្ងាញ់លេខ1តែម្ដងបាទសម្រាប់ស៊ុបនេះដែរបងប្អូនវិធីធ្វើគឺងាយស្រួលមែនតើអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើសាកញ៉ាំបាននៅតាមផ្ទះរៀងខ្លួនអញ្ចឹងណាជាពិសេសញ៉ាំប្រភពបន្លែរៀងច្រើនអញ្ចឹងទៅធ្វើឲ្យវាប៉ូវដល់សុខភាពផងដែរបាទហើយខ្ញុំបាទសូមគោរពអរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែទស្សនាវីដេអូខ្ញុំបាទកន្លងមកតែងតែជួយ Share ជួយ Like ជួយ Comment គ្រប់វីដេអូទាំងអស់ខ្ញុំបាទសូមគោរពជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើន
nâng rộng tổ tổ tiên miền bàn cực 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 xa chế bí xa nế. Tổ tổ bàn nơ sọc cập hiệp lọ bò rệ bộ chỉ riêng rõ thang ngày bà à lâu mà hộp dương chả náy bóng bồn ở khả nế. Nhưng ai nhằm bà này bóng bồn bà xanh chế tân nông rưu mần tân nông bóng bồn công lịch chú ý khả mình ở trong bàn mưu mà nẹ mùi phong hay bà xanh chế bóng mai bóng bồn chong mưu mục mà hộp ấy chú ý khả mình bạp mà nẹ mùi đâm bày khả nhóm nâng rịp chọn chùn. Ok tạ bóng bồn nhằm bà phê lên nghị cho mùi khả nhóm bà tặng ở khả nế. Yeah.